ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះបកណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព័ត៌មានសម្រាប់រាត្រីនេះពីវើជីញ៉ាសហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាភាពសូមធ្វើការវិភាគប្រគេននិងជូនញាតិញោមជនរួមជាតិគ្រប់មជ្ឈដ្ឋានឲ្យបានជ្រាបអំពីបន្ទូលឬក៏ទេសនារបស់ព្រះអង្គម្ចាស់ធម្មីកោជុំវិញខ្លឹមសារក្រមសុខាសំរៀងស៊ីជាមនុស្សតែមួយដែលកាលពីថ្ងៃទី1ទី2ធ្នូ2018នេះមានការពន្យឺនសារជាថ្មីក្រុមរូបភាពសន្និសីទពិភពលោកហើយជំរុញឲ្យអ្នកគាំទ្រមកពីទ្វីបផ្សេងៗគ្នាបន្តទេសនានយោបាយដោយប្រើគោលការណ៍សំរៀងស៊ីកឹមសុខាជាមនុស្សតែមួយក៏ប៉ុន្តែក្រោយអំពីការប្រកាសចេញនៅផែនការនៃការពង្រឹងសាមគ្គីភាពផ្ទៃក្នុងដោយប្រើនិមិត្តសញ្ញានៃការផ្លាស់ប្ដូរគឺសំរងស៊ីកឹមសុខាចាប់ដៃគ្នាជានិមិត្តសញ្ញានៃការផ្លាស់ប្ដូរក៏ប៉ុន្តែមួយរយៈក្រោយមកថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមួយចំនួនរួមទាំងព្រះអង្គម្ចាស់ធម្មីកោផងព្រះអង្គហាក់មានព្រះជាហរតិមិនសប្បាយប្រទីចំពោះការរួមរំចំពោះសកម្មភាពនៃការបង្ហាញនិមិត្តសញ្ញាសំរងស៊ីកឹមសុខាថាជាមនុស្សតែមួយហើយព្រះអង្គក៏បានមានបន្ទូលប្រឆាំងទៅជាមួយនឹងការប្រើប្រាស់ខ្លឹមសារនេះដោយព្រះអង្គយល់លេសចោទថាជារឿងប្រជាពិធដ្ឋហើយជារឿងបោកប្រាស់មហាជនចន្ទនពុហើយខ្ញុំគណៈអាត្មានឹងធ្វើការអត្ថាធិប្បាយខ្លឹមសារទាំងស្រុងជុំវិញការមានទស្សនៈមិនស្របគ្នាឬក៏ថាចន្ទឹះរបស់ព្រះអង្គម្ចាស់ធម្មីកោរឿងការប្រើប្រាស់ខ្លឹមសារក្រុមសុខាសំរងស៊ីជាមនុស្សតែមួយហើយព្រះអង្គក៏ចាត់ទុកថាជារឿងប្រជាពិធដ្ឋចន្ទនពុប៉ុន្តែមុននឹងធ្វើការពិភាក្សាយ៉ាងណានខ្ញុំគណៈអាត្មានឹងធ្វើការអធិប្បាយជូនប្រគិន
ក្រោយពីការស្ដាប់បន្ទូលរបស់ព្រះអង្គម្ចាស់ធម្មកោសិនចំណែនពុទ្ធយ៉ាងណាក៏ដោយចុះសម្រាប់វប្បធម៌លោកខាងលិចថ្ងៃនេះគឺជាថ្ងៃគ្រីស្មាស់ហើយថ្ងៃបុណ្យណូអែលហើយខ្ញុំកណ្ដាលអាត្មាសូមចូលរួមត្រេកអរអបអរសាទរជាមួយនឹងបងប្អូនញាតិញោមជនរួមជាតិខ្មែរនៅអេនីយសមុទ្រដែលធ្វើពិធីអបអរសាទរបុណ្យគ្រីស្មាស់ម្ដងពូមិនមែនជាបុណ្យរបស់អាត្មាមិនមែនជាប្រពៃណីរបស់ជាតិខេមរៈទេក៏ប៉ុន្តែយើងចូលរួមអបអរសាទរមួយចំណែកដោយសារជួនរួមជាតិខ្មែរយើងរស់នៅក្នុងប្រទេសលោកខាងលិចក៏បានធ្វើកិច្ចការអបអរសាទរបុណ្យគ្រីស្មាស់នេះហើយយើងរស់នៅជាមួយនឹងពុទ្ធបរិស័ទក៏ត្រូវចូលរួមអបអរសាទរជាមួយនឹងពុទ្ធបរិស័ទនៅវិដែលគាត់បានធ្វើហើយឃើញមានការយល់មិនស្របគ្នាខ្លះដែរចំពោះការធ្វើបុណ្យគ្រីស្មាស់ដោយសារជាបុណ្យរំលឹកព្រះយេស៊ូវគ្រីស្ទនៅពូក៏ប៉ុន្តែអាគឺថាសកម្មភាពទាំងឡាយណាដែលនើមសេចក្តីសុខនើមភាពសុខដុមរមនានិងបង្ហាញសាមគ្គីភាពក្នុងសង្គមទៀងសង្គមប្រទេសជាតិធំនិងសង្គមគ្រួសារខ្ញុំកណាអាត្មាអបអរសាទរមិនមានការយល់ទោសថាជារឿងធ្វើមិនត្រឹមត្រូវចំណាយធនធានខុសទេក្នុងនេះខ្ញុំកណាអាត្មាចង់ចម្រើនពរជូនថាបើអ្នករស់នៅក្នុងប្រទេសខ្មែរផ្ទាល់តែម្ដងមិនចាំបាច់ធ្វើទេហើយក៏មិនគួរធ្វើដែរដោយសារយើងមានវប្បធម៌របស់ពួកយើងក៏ប៉ុន្តែចំពោះញាតិញោមជនរួមជាតិខ្មែរដែលរស់នៅអេនីយសមុទ្រទាំងនៅបារាំងអាល្លឺម៉ង់ស្វីសឡែនអូទ្រីសណ័រវេសហ្វាំងឡង់ស៊ុយអែតទាំងអស់ហ្នឹងត្រូវធ្វើពីព្រោះយើងមករស់នៅក្នុងសហគមន៍គេចិនរ៉ានពូយើងត្រូវគោរពច្បាប់ប្រទេសផងយើងត្រូវគោរពជំនឿរបស់ប្រទេសចិនរ៉ានពូហើយក៏ការគោរពច្បាប់របស់ប្រទេសនិងជំនឿរបស់ប្រទេសសហគមន៍នីមួយៗវាមិនខាតបង់ទេផ្ទុយទៅវិញយើងបានធ្វើសមារណកម្មរបស់យើងឲ្យទៅជាសមាជិកសង្គមរបស់គេបើសិនជាយើងធ្វើប្រងើយកន្តើយយើងមិនយកចិត្តទុកដាក់យើងមិនសហការជាមួយនឹងប្រទេសច្បាប់ជំនឿដែលយើងរស់នៅយើងហាក់បីដូចជាតង្កើខ្លួនខ្ពស់ជាងអ្នកដទៃហើយក៏មិនធ្វើសមារណកម្មខ្លួនឯងឲ្យខ្លាយទៅជាសមាជិកសង្គមល្អនៅក្នុងសង្គមនីមួយៗនោះចំណានពូអង់គ្លេសថា integration បើកាលណាយើងចេះធ្វើសមារណកម្មល្អធ្វើរឿងដែលត្រឹមត្រូវឲ្យសង្គមគេប្រទេសគេព្រោះយើងខ្លាចជាសមាជិករបស់សង្គមនោះប្រទេសនោះហើយយើងត្រូវតែធ្វើចំណានពូដូចយើងចង់ឲ្យជួនជាតិចិនជួនជាតិយូនដែលរស់នៅក្នុងស្រុកខ្មែរយើងគោរពច្បាប់យើងគោរពអបធម៌យើងធ្វើដូចយើងហើយពេលដែលគេធ្វើដូចយើងយើងក៏សប្បាយចិត្តថាគេមានសមានចិត្តចង់ជួយការពារអភិរិយរក្សាវប្បធម៌ប្រពៃណីរបស់ប៉ុនយើងចំណានពូដូច្នេះយើងរស់នៅខាងក្រៅមានសហរដ្ឋអាមេរិកនេះដែលប្រជាពលរដ្ឋខ្មែរច្រើនធ្វើចំណានពូប៉ុន្តែអ្នកខ្លះធ្វើទម្រង់ផ្សេងថ្មអបអរគ្រប់ទម្រង់ទម្រង់ខ្លះបងប្អូនខ្មែរយើងធ្វើបុណ្យគ្រីស្មាស់នៅសហរដ្ឋអាមេរិកនេះគឺគាត់នំសំពរិយទេយ្យវត្ថុ
ទៅវត្តប្រគិនប្រសងធ្វើបុណ្យអតិថិអោយមេដាបិតាក្នុងពេលដែលកើតបានពេលទនីវិការនេះដូច្នេះទ្រង់រួមទាំងអស់ហ្នឹងក៏ល្អចំណានពូវាអត់មានបញ្ហាអីបង្កភាពអសកម្មក្នុងសង្គមទេពីព្រោះរឹតគីអនុញ្ញាតហើយមិនមានអនុញ្ញាតអោយបុគ្គលមកក្រុមអ្នកមានជំនឿសាសនាមកក្រុមទេផ្ទុយទៅវិញគីអនុញ្ញាតទូទាំងប្រទេសអោយពលរដ្ឋគ្រប់រូបមានសិទ្ធិស្មើគ្នាក្នុងការគោរពបដិបត្តិជំនឿដែលខ្លួនជឿហើយធ្វើសកម្មភាពដែលខ្លួនចង់ដូចជាឧទាហរណ៍ជួបសមាជិកក្រុមគ្រួសារពិសាអាហាររៀបចំព្រឹត្តិការណ៍ចម្លែកចម្លែកក្នុងសហគមន៍អញ្ចឹងគឺអនុគ្រោះចំណិនពោយើងក៏ទទួលយកផលប្រយោជន៍អំពីការអនុគ្រោះនឹងអញ្ចឹងទៅនេះរឿងបានលើខ្ញុំកណាអាត្មាចង់ចិនរតពោជួងញាតញោមអបអសាទោនឹងមានថាអាត្មាលោកសំកានពុទ្ធសាសនាហើយបែជាទៅអបអសាទោអីបុណ្យគ្រីស្មាស់អាត្មាមិនបានអបអសាទោបុណ្យគ្រីស្មាស់ទេអាត្មាអបអសាទោពលរដ្ឋខ្មែរអបអសាទោជាមួយញាតញោមជនរួមជាតិខ្មែរដែលមករស់នៅលើទឹកដីនេះយើងបានធ្វើសមារណកម្មឬក៏យើងបានបញ្ជ្រាបខ្លួនយើងឲ្យคล้ายទៅជាសមាជិកសង្គមមួយល្អនៅក្នុងប្រទេសដែលខ្លួនកំពុងរស់នៅចំណានពោនេះរឿងមួយមួយអនលើចោះមួយអនលើទៀតខ្ញុំកណ្ដាអាត្មាមានការមិនសប្បាយដោយសារឃើញបងប្អូនញាតិញោមខ្មែរយើងមួយចំនួនហាក់បីដូចជាធ្វើរឿងខុសឆ្គងដាក់សង្គមនិងប្រទេសជាតិរបស់ខ្លួនកាលពី2ថ្ងៃមុននេះឃើញញាតិញោមខ្មែរយើងបានឈោតន្រង់ជួគ្នាពពាកពពូនទៅឈោចាំទទួលខ្ទើយថៃម្នាក់មកកាន់ព្រះរាជាណាចក្រកម្ពុជារឿងទាំងអស់ហ្នឹងឯងរឿងអត់គួរធ្វើវាអត់មានកត្តាចាំបាច់ហើយវាអត់ហុចផលឲ្យសង្គមឲ្យប្រទេសហើយក៏វាមិនតំណាងឲ្យការរួបរមវប្បធម៌នឹងផ្ដល់ផលប្រយោជន៍ទៅដល់សមូហភាពដែរហើយគឺញាតិញោមខ្មែរយើងហាក់បីដូចជាវង្វេងមកបើសិនជាព្រឹត្តិការណ៍សំខាន់សម្រាប់ជាតិឧទាហរណ៍បញ្ហានៃការហូរចូលជួនបរទេសមកក្នុងស្រុកជាធ្វើបាបប្រវត្តិខ្មែរអត់ហ៊ានចាប់ដើមចែករំលែកឬក៏ទៅចូលរួមដោះស្រាយជាមួយអត់ហ៊ានអត់ហ៊ានធ្វើក៏ប៉ុន្តែពេលមានខ្ទើយស្រីខ្ទើយថៃម្នាក់ចូលមកកាន់ស្រុកខ្មែរសុខចិត្តបោះបង់កតាបកិច្ចសំខាន់បោះបង់ការងាររបស់ខ្លួនចោលរត់ទៅស្វាគមន៍ខ្ទើយថៃចិនរិទ្ធពូនេះចំអល់បញ្ជាក់ឲ្យឃើញថាពលរដ្ឋខ្មែរគ្មានភាពជាម្ចាស់ហើយមិនស្គាល់តម្លៃខ្លួនឯងជាអ្នកណាហើយអនត្តរបស់នឹងមានតម្លៃសកលមានតម្លៃរួមជាបៃតេក៏ភឿនពិភពលោកដែលមនុស្សសមាជិកពិភពលោកត្រូវចូលរួមស្វាគមន៍ទាំងអស់គ្នាអានឹងអត់ទួខុសទេជាឧទាហរណ៍ដូចជាបៃតេកភឿនពិភពលោកដែលយើងបានទទួលស្គាល់ពីអង្គការសហជីវជាតិយាគូហ៊ានចូលរួមធ្វើអាហ្នឹងហ่ะហ៊ានចូលរួមលើកតម្កើងអាហ្នឹងចាស់ហេតុអីបានជួនជាតិខ្មែរពលរដ្ឋខ្មែរហ្នឹងទៅស្វាគមន៍ទៅទទួលអបអសាទរបុគ្គលដែលគ្មានតម្លៃសកលហើយវាមិនមែនជាបៃតេកភឿនពិភពលោកដែលសមាជិកពិភពលោកគ្រប់គ្នាហ្នឹងគូទៅស្វាគមន៍ទៅទទួលរួមលាយលាកវាឬគូអោយអស់សំណើចផង
រឿងអស់សង្គមផងរឿងខឹងសម្បាផងចំពោះគុណភាពដែលបងប្អូនញាតិញោមខ្មែរយើងទាំងយុវជនយុវចាស់មួយចំនួនបានតរង់ជួរតង្ហែទៅទទួលខ្ទើយថៃចម្រើនពររឿងទាំងអស់នោះគ្មានតម្លៃសកលទេហើយក៏គ្មានប្រយោជន៍ដល់វិញដល់ការលះបង់របស់ញាតិញោមដែរហើយបើសិនជាញាតិញោមខ្មែរនៅអត់ស្មារតីចេះណាស័កសមតាគីរង្កេលព្រំដែនស័កសមតាគីធ្វើបាបពលរដ្ឋរបស់ខ្លួនស័កសមនឹងគេមើងងារជាសាសមួយពីព្រោះជាសាសមួយមិនដឹងពីឫសគល់នៃការបាត់បង់ប្រទេសជាតិជាសាសមួយមិនដឹងពីឫសគល់នៃការបាត់បង់ទឹកដីជាសាសមួយមិនដឹងពីឫសគល់នៃការបាត់បង់អរិយធម៌និងវប្បធម៌ហើយពេលឃើញថៃគេយកលខោនខលទៅដាក់ហើយបានទទួលជាសកលបែជាយើងខឹងសម្បាខឹងសម្បាមិនបានប្រមាណថ្ងៃបែមកទទួលឃើញថៃយ៉ាងអូឡារឹកប៉ុន្តែយើងខឹងថៃរួចនេះមានន័យថាពួកសាសមួយអត់មានសតិនិងសាមបញ្ញាមិនមានការរំលឹកឃើញរឿងមួយដែលមិនគួរធ្វើហើយក៏មិនមានសតិសាមបញ្ញានឹកឃើញអំពីឬគល់នៃការបាត់បង់ពលរដ្ឋទឹកដីហូហេតុពីដែរជាសាសមួយនេះអាក្រក់ពីដែរជាសាសមួយនេះដែលមានពលរដ្ឋបែបរំជើបរំជួលគ្មានចំហគ្មានមនសិការគ្មានឧត្តមគតិពុតប្រកបហើយសាកមើលបើយើងនិយាយទីទានប្រភេទនេះអាត្មានឹងត្រូវបានគេជីអាត្រងោអាក្រ3ប៉ុន្តែចំពោះអាត្មាអត់ខ្វល់នេះប្រមាថនេះជីជារឿងរបស់នេះប៉ុន្តែទាំងធ្វើរបស់នេះមិនបាននឹងផលប្រយោជន៍មកឲ្យជាសាររបស់នេះទេអាទាំងអស់នេះឯងដែលអាត្មាសូមរាជើត្រូវធ្វើការហាមើលទីទានទីទានពុរុតរបស់អាត្មាដែលគ្មានសម្បញ្ញាមានសតិរលឹកអំពីឬគល់នៃការបាត់បង់ទឹកដីបែជាទៅស្វាគុំខ្ទើយថៃយ៉ាងអរឡានក្រែងយើងបាននិយាយគ្រប់គ្នាថាថៃរៀបត្របាក់ទឹកដីយើងថៃរំលោភមកលើវប្បធម៌អរិយធម៌របស់យើងចំមូលហេតុអ្វីបានជាអ្នករងគ្រោះអ្នកឈឺចាប់ដោយសារបាត់បង់អរិយធម៌វប្បធម៌បែជាតរងជួហាលដាវហាលភ្លីងចាំទទួលខ្ទើយថៃទៅវិញតើទាំងធ្វើនឹងវាមានផលប្រយោជន៍រួមដល់ជាតិសាសន៍តើទាំងធ្វើនឹងវាមានតម្លៃសកលសម្រាប់ការចូលរួមទេបើមិនមានតម្លៃសកលគ្មានប្រយោជន៍សម្រាប់ជាតិសាសន៍នេះទេសូមញាតិញោមដែលបានធ្វើឬខុសឆ្គងនឹងមេត្តាពិចារណាសាជាថ្មីទីទានខ្លួនឯងទីទានសមាជិកសង្គមទីទានវប្បធម៌ដែលខ្លួនធ្វើមិនត្រឹមត្រូវឬក៏ទីទានទៅលើទាំងធ្វើដែលខ្លួនធ្វើមិនត្រឹមត្រូវចំណែនពូជាសាសមួយត្រូវការទីទាន3ទី1ទីទានឬទៅមើលខ្លួនឯងទី2ទីទានខ្លួនឯងចំពោះការមិនបានធ្វើអ្វីដែលមានផលដល់ជាតិសាសន៍ទី3ទីទានទៅនឹងសកម្មភាពដែលខ្លួនកំពុងធ្វើនោះបើវាគ្មាននេះគ្មានផលអត់ជាតិសង្គមនិងជីវិតខ្លួនឯងទេគួរតែជាទីទានឬទីទានឬទាំង3នេះចាំបាច់ត្រូវធ្វើពលរដ្ឋម្នាក់ម្នាក់ត្រូវមានស្វ័យទីទានឬទីទានខ្លួនឯងហ្នឹងចម្រើនពរបើសិនជាយើងអត់ហ៊ានធ្វើឬអស់នឹងទេរោគចាំឲ្យយតិគតិទានប្រកបអាគីនឹងមិនចាំបតិទានទេព្រោះគ្មានផលប្រយោជន៍ដល់គេអញ្ចឹងក៏ថាចាំបាច់ចុបគឺយើងហ៊ានតិទានខ្លួនយើងហ្នឹងហើយហើយបើខ្លួនយើងមិនហ៊ានធ្វើរឿងត្រឹមត្រូវសម្រាប់ជាតិហើយធ្វើរឿងអាក្រក់សម្រាប់ជាតិនិងសង្គមទេមិនហ៊ានតិទានទេគ្មានការប្រែប្រួលល្អគ្មានលទ្ធផលជីវិតគ្មានសម្រាប់ជាតិសាសន៍មួយនេះទេចំណានពូដូច្នេះមកសូមជូន
ការផ្ដល់ជាទស្សនៈគណិតគិតមុនចូលធ្វើការវិភាគអំពីព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ធម្មិកោដែលព្រះអង្គមានបន្ទូលថាអ្នកនិយាយខ្លឹមសារសំនឹងស៊ីកម្មសខាជាមនុស្សតែមួយគឺជាប្រជាពិធដ្ឋហើយនឹងជានយោបាយបោកប្រាស់ប្រជាពលរដ្ឋទាំងអស់នេះសូមញាតិញោមជួនរួមជាតិមេត្តាស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ធម្មិកោខាងដើមហើយបាទយើងឃើញថាចំនួនការរិះគន់គ្នាទៅវិញទៅមកការវាយប្រហារគ្នាទៅវិញទៅមកជេរប្រមាថគ្នាទៅវិញទៅមកវាកើតឡើងពីអីនេះហ្នឹងតែមួយនឹងគត់តែមួយនឹងគត់គឺខ្វះទំនាក់ទំនងរវាងភាគីខាងលោកក្រុមសុខានិងភាគីខាងលោកប្រជាសំរងស៊ីដូច្នេះការអះអាងថាសំរងស៊ីក្រុមសុខាជាមនុស្សតែមួយជាការដែលខ្ញុំហៅថាជាប្រជាពិធពីព្រោះវាអត់មានវាអត់មានកែជាមនុស្សតែមួយលកឹកណាដែលទាំងពីរនាក់លោកប្រធានក្រុមសុខានិងលោកប្រធានសំរងស៊ីបានតាក់ទងឬមួយបើសិនជាលោកប្រធានសំរងស៊ីបើសិនជាលោកប្រធានក្រុមសុខាមិនអាចនឹងបញ្ចេញមតិអត់មានសិទ្ធិសេរីភាពពេញលេញដើម្បីបញ្ចេញមតិគឺទំនាក់ទំនងរវាងលោកប្រធានសំរងស៊ីនិងតំណាងរបស់លោកប្រធានក្រុមសុខាដូច្នេះខ្ញុំចាត់ទុកថាការដែលឡាយថាក្រុមសុខាសំរងស៊ីជាមនុស្សតែមួយហ្នឹងគឺជាការភូតភរបោកប្រាស់ប្រជាពលរដ្ឋពីព្រោះវាអត់មានឈរទៅលើគោលការណ៍ដើមរបស់គណៈបក្សសង្គ្រោះជាតិគឺគង់សង្ស៊ីសឬគីខាងក្រុមសុខាភាគីខាងសំរងស៊ីអាហ្នឹងខ្ញុំនិយាយឲ្យច្បាស់ជនរានពោដោយញាតិញោមបានស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ធម្មិកោអំបញ្ញមិញហើយគឺព្រះអង្គមានការជំទាស់ឬក៏រិះគន់ទៅលើខ្លឹមសារនៃការនិយាយថាកម្មសខាសំនឹងស៊ីជាមនុស្សតែមួយព្រះអង្គលើកម្ដងហើយម្ដងទៀតថាជាប្រជាពិធដ្ឋនិងជាការបោកប្រាស់ប្រជាពលរដ្ឋអាត្មាចង់ជំរឿនពោស៊ូទៅព្រះអង្គម្ចាស់ធម្មិកោវិញដែលជាឋានៈដឹកនាំជឿនខ្ពស់នៃគណៈបក្សសង្គ្រោះជាតិតើព្រះអង្គបានក្រឡេកមើលហើយនឹងធ្វើការត្រិះរិះពិចារណាទៅលើការចូលរួមរបស់ប្រជាពលរដ្ឋហើយព្រះអង្គបានទតមើលសកម្មភាពរបស់អ្នកគាំទ្រគ្រប់មជ្ឈដ្ឋានរបស់គណៈបក្សសង្គ្រោះជាតិហ្នឹងតើគេមានអិរិយាបថនិងគេចូលប្រកាន់ដោយព្រះអង្គដែរឬទេហើយរឿងទី1ពលរដ្ឋខ្មែរគេចង់ឮនិងចង់ឃើញអ្នកប្រជាធិបតេយ្យរួមគ្នាធ្វើការជាមួយគ្នាមានគោលការណ៍ច្បាស់លាស់ហើយទោះជា
នេះគឹមត្រូគណៈបកសង្គ្រោះជាតិនៅថ្នាក់មូលដ្ឋាននិងថ្នាក់ជាតិទទួលការគម្រាមកំហែងពីរបបលោកហ៊ុនសែនយ៉ាងណាក៏ដោយរូបភាពណាក៏ដោយក៏អ្នកគឹមត្រូនិងអ្នកដឹកនាំមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិមិនដែលបានដូចជំហរទេគឺពួកគាត់រក្សាជំហរដដែលបំណងតែមួយគឺចង់ឃើញលោកគឹមសុខានិងលោកសំរងស៊ីជាថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិហើយខ្ញុំកណារអាត្មាមានការមិនទឿនសង្ស័យនិងមិនយល់អំពីទង្វើនិងការធ្វើនយោបាយរបស់ព្រះអង្គម្ចាស់ធម្មិកោដែលដើរច្រាស់និងបំណងហើយនឹងឆានទៀកប្រជាពលរដ្ឋហើយដើរច្រាស់ជាមួយនឹងចរន្តនយោបាយមហាជននយោបាយមហាជនចង់បានធំជាងគេគឺនិមិត្តសញ្ញានៃការផ្លាស់ប្ដូរនិមិត្តសញ្ញានៃការរួមរស់គ្នាគឺសំរងស៊ីក្រមសុខាពលរដ្ឋខ្មែរបានដាក់ក្តីសង្ឃឹមថាមានតែសំរងស៊ីនិងក្រមសុខានេះទើបអាចជាអ្នករុញច្រាននិងជាអ្នកមានអេតិពលនិងទុននយោបាយជួយជំរុញឲ្យមានការផ្លាស់ប្ដូរហើយពួកគាត់បានធ្វើការថ្លឹងថ្លែងទៅលើស្ថានភាព2ស្ថានភាពទី1ពេលដែលលោកកឹមសុខានៅធ្វើជាប្រធានអង្គការការពារសិទ្ធិមនុស្សមានប្រជាប្រិយខ្លាំងណាស់ប៉ុន្តែដល់ពេលលោកកឹមសុខាកើតហក់ចូលក្នុងសមរភូមិនយោបាយគឺទទួលបានតែ3អាសនៈឯង3កៅអីនៅរដ្ឋសភាហើយពលរដ្ឋមើលឃើញទាំងអស់គ្នាថាកឹមសុខាមានសក្តានុពលមានប្រជាប្រិយមានការគាំទ្រច្រើនហេតុអ្វីបានកឹមសុខាមិនទទួលបានកៅអីច្រើនដោយការគិតរបស់ពួកលោកកឹមសុខាហើយសំរងស៊ីធ្វើនយោបាយតស៊ូគ្រប់ស្មារតីគ្រប់រសជាតិសំរងស៊ីបានខ្ពស់បំផុតត្រឹម26កៅអីហើយបានប្រជាពលរដ្ឋបានដាក់ចិត្តគិតថាប្រសិនបើអ្នកទាំងពីរមានប្រជាប្រិយមានប្រជាប្រិយមានអត្តពលនិងមានការបដិញ្ញាលះបង់ដូចគ្នាពីនេះបើសិនជាពួកពីនេះក្រុមសខាសំរងស៊ីមានការរួមបញ្ចូលជីវិតនយោបាយតែមួយក្នុងតំបន់បាក់តែមួយនឹងនឹមជោគជ័យនឹមការផ្លាស់ប្ដូរនឹមជាទីតាំងប្រកាសជូនពលរដ្ឋខ្មែរនិងប្រទេសខ្មែរពលរដ្ឋខ្មែរបានលើកសំណើបានបង្ហាញពីក្តីកង្វល់របស់ពួកគាត់ថាបើអ្នកប្រជាធិបតេយ្យនៅដើរផ្លូវផ្សេងផ្សេងពីគ្នានឹងមិនមានសក្តានុពលគ្រប់គ្រាន់សម្រាប់ការនាំចលនាប្រជាធិបតេយ្យចូលក្នុងព្រះរាជាណាចក្រកម្ពុជាទេដូច្នេះពលរដ្ឋគាត់ចាប់ផ្ដើមជំរុញឲ្យអ្នកយុវបាយចូលរួមចូលតពចរចាដើម្បីបង្កើតការសាមគ្គីនៅក្នុងដំណើរការនៃការបង្កើតសាមគ្គីភាពនយោបាយនោះព្រះអង្គម្ចាស់ធម្មិកោក៏ព្រះអង្គមានចំណេះក្នុងការពង្រួមពង្រួមអ្នកវិជាទីតៃដែរប៉ុន្តែវាខុសផ្លេកនិងគួរឲ្យមានបន្ទិលសង្ស័យនិងគួរឲ្យមានបន្ទិលសង្ស័យពីដែលពរុតបានទៀងងារនយោបាយឲ្យចូលរួមជីវភាពនយោបាយជាមួយគ្នាហើយកម្លាំងនយោបាយបានដើរទៅមុខហើយបែរជាព្រះអង្គម្ចាស់ចង់កាត់ចំណងសាមគ្គីភាពចេញក្នុងការបកស្រាយរបស់ព្រះអង្គថា
ការរួមរស់ការប្រើប្រាស់ក្រមសុខាសមនឹងស៊ីជាមនុស្សតែមួយថាជារឿងប្រជាពិធនិងជាការបោប្រាស់ពលរដ្ឋថាទាំងអស់នឹងដែលព្រះអង្គដើផ្ទុយជាងហ៊ានដែលព្រះអង្គពុំឈានគឺច្រាស់នឹងច្រំនៅយុបាយរបស់ពលរដ្ឋទូទៅហើយដោយសារអ៊ីនធឺណិតដាច់ចុះដាច់លើខ្ញុំគណៈអាត្មាពិបាកនឹងធ្វើការអធិប្បាយហើយសិនលេងក៏មិនសូវស្រួលផងលោកចុះលងលើគណៈពូប៉ុន្តែចង់ពន្យាថាអ្នកទាំងឡាយណាដែលចង់ញែកក្រុមសខាននឹងសំនឹងស៊ីឲ្យដាច់ពីគ្នាគឺជាដំណើរការនៃការបំពេញសាមគ្គីភាពនៃប្រជាធិបតេយ្យគឺជាដំណើរការនៃការទាញឲ្យនៃប្រជាធិបតេយ្យប្រជាជាតិបើសិនជាអង្គម្ចាស់ធម្មីកោមើលឃើញបញ្ហាចំឡប់ប្រហោងក្នុងគណៈបកសង្គ្រោះជាតិព្រះអង្គជាថ្នាក់ដឹកនាំកំពូលព្រះអង្គជាអ្នកដឹកនាំជើងខ្ពស់មិនគួរលើកតែបញ្ហានៃការមិនចុះសម្រុងទេព្រះអង្គម្ចាស់ធម្មីកោបើសិនជាព្រះអង្គមានសមត្ថភាពក្នុងការដឹកនាំនិងការពង្រួមព្រះអង្គម្ចាស់ធម្មីកោគួរតែសេជាបន្ទឹតឬក៏គេហៅថា political guideline ឬក៏ political direction គូតែព្រះអង្គចេះរៀបចំក្តារស្នាមដើម្បីធ្វើជាផ្លូវនយោបាយឬក៏ថាបន្ទឿតនយោបាយ political direction ឬក៏ political guideline គូតែព្រះអង្គមានលទ្ធភាពទៅសេ guideline ឬក៏បន្ទឿតនយោបាយត្រូវដើរពីម៉េចទិសដៅឬក៏ផ្លូវនយោបាយ political direction ផ្លូវនយោបាយត្រូវដើរតាមផ្លូវណាគូតែព្រះអង្គម្ចាស់ធម្មកោរៀបចំឯកសារក្តារស្នាមបង្ហាញឲ្យសាធារណជនឃើញហើយប្រាប់សាធារណជនថានេះនយោបាយអយើងដើរអញ្ចេះនេះគូនយោបាយដែលឈ្នះគឺយើងដើរអញ្ចេះមិនមែនម៉ូដែលទៅទឹងជាមួយនឹងឆានតិពុរុតដើរច្រាស់ជាមួយនឹងឆានតិពុរុតចោតប្រកាន់ថាការប្រើប្រាស់ខ្លឹមសារក្រុមសខាសមនឹងស៊ីនឹងនេះតែមួយមិនមែននៅបន្តចោទប្រកាន់ថាក្រុមសខាទឹកសមមនុស្សស៊ីនឹងមនុស្សជាមនុស្សតែមួយនឹងជារឿងមិនត្រឹមត្រូវជារឿងភូតភរជារឿងប្រជាពិធមិនត្រឹមត្រូវទេព្រះអង្គគូពិចារណាសាជាថ្មីខ្ញុំគណៈអាត្មាសូមជូនជាទីសក្ការៈដល់ញាតិញោមអ្នកតាមដានស្ដាប់ការផ្សាយបន្តទូររបស់ខ្ញុំគណៈអាត្មារឿងប្រើខ្លឹមសារក្រុមសខាសមមនុស្សស៊ីមនុស្សតែមួយជាសារនយោបាយជាការទាក់ទាញផ្នែកនយោបាយហើយបើធ្វើនយោបាយគ្មានសារពង្រួមគ្មានសារទាកទាញគ្មានសារដាស់ស្មារតីអ្នកគ្រប់គ្រងរបស់ខ្លួនទេតើយើងគូធ្វើនយោបាយដោយអត់ខ្លឹមសារយ៉ាងដូចនេះទេអញ្ចឹងបើធ្វើនយោបាយអត់មានសារនយោបាយធ្វើនយោបាយអត់មានផែនការច្បាស់លាស់ទេអត់មានសារទាញនឹងចាក់ចំបេះដូងប្រជាជនទេមិនអាចទាញការគ្រប់គ្រងឲ្យមានកម្លាំងនយោបាយគ្រប់គ្រងដើម្បីផ្លាស់ប្ដូររបបដឹកការបានទេហើយខ្លឹមសារនេះបើទុបណាវាមិនត្រឹមត្រូវតាមគោលការណ៍កងសង្ស៊ីក៏វាត្រឹមត្រូវក្នុងរូបភាពឯងរូបភាពទី1ខ្លឹមសារនៃការប្រើប្រាស់ក្រុមសខាសមនឹងស៊ីនឹងនោះទៅរូបភាពទី1ខ្លឹមសារនៃការប្រើពាក្យស្លោកក្រុមសខាសមនឹងស៊ីជាមនុស្សទៅ1គឺដើម្បីបង្ហាញ
គឺដើម្បីបង្ហាញអំពីសាមគ្គីភាពទីក្នុងខ្លឹមសារទី2ទស្សនវិជ្ជាទី2គឺបានដល់ការដាស់ទឹកចិត្តថាគណៈបកអត់ជួបបញ្ហាបើទុកណាជួនបដាយការកិនរៀបហែងគ្រប់រូបភាពក៏អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនបានរៀបថយនិងមិនរួមតូចខ្លឹមសារទី3នៃការប្រើប្រាស់សារនេះគឺមិនចង់ឲ្យប្រជាពលរដ្ឋបាត់បង់ក្តីសង្ឃឹមថាគណៈសង្ការសំស៊ីបេបាក់ណាខ្លឹមសារទាំង3នេះឯងដែលយើងគូនាំគ្នាប្រើគណៈសង្ការសំស៊ីជាមនុស្សតែមួយជាឧទាហរណ៍បើសិនជាអាត្មាមានលុយទៅទិញឡានហើយអាត្មាអត់ចេះបើកប៉ុន្តែឡាននោះជាឡានរបស់អាត្មាទោះជាអាត្មាជួលតកងឲ្យបើកដោយតកងបានត្រឹមស៊ីឈ្មោះបើកឡានឲ្យអាត្មាយ៉ាងណាមិញបើក្រុមសខានឹងសំមានស៊ីបានព្រៀងភ្លឹតការងារធ្វើកិច្ចការជាលក្ខណៈកងសំស៊ីប៉ុន្តែគូលការនៃការប្រើប្រាស់ក្រុមសាសំស៊ីក្រុមសខាជំនួសតែមួយព្រៀបបានដោយឡាននៅតែជាឡានរបស់អាត្មាគ្រាន់តែជួលតកងបើកយ៉ាងណាមិញក្រុមសាបង្ហាញការរួមរងគឺនៅតែជាការរួមរងយ៉ាងណាមិញក្រុមសានៃការរួមរងនៅតែជាការរួមរងបើទុកណាមានបញ្ហាពីខាងមុខពីខាងក្រោយដោយសារក្រុមសខាគ្មានសេរីភាពសំរងស៊ីនៅឆ្ងាយដាច់ពីប្រជាពលរដ្ឋនិងឆ្ងាយដាច់ពីអ្នកគ្រប់គ្រងរបស់ខ្លួនវាតែងតែមានការឆ្លោះឆ្លួយភ្លៀងភ្លឹតចំណុចខ្លះប៉ុន្តែដោយមកថាឡាននៅតែជាឡានរបស់អាត្មាតកងគ្រឿនតបើអុយអាត្មាទេក្រុមសារួមគឺសំរងស៊ីនិងក្រុមសខានៅតែជាមនុស្សតែមួយដដែលបើទុកណាមានការភ្លៀងភ្លឹតដោយសាររូបភាពនយោបាយនិងបរិយាកាសនយោបាយបរិយាកាសនយោបាយនេះបរិស្ថាននយោបាយនេះធ្វើឲ្យសំរងស៊ីនិងក្រុមសខាមិនមានឱកាសគ្រប់គ្រាន់ក្នុងការអនុវត្តកិច្ចព្រមព្រៀងខាងដើមគឺក្រុមព្រៀងនៅទីក្រុងម៉ានីលអ៊ីនដានពូក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នានៅបន្តជំរុញឲ្យមានការរួមរងនៅបន្តប្រើសាររួមរងនេះនយោបាយអរិយធម៌ឆ្ងាយពីគ្នាទេហើយបើអ្នកដឹកនាំនយោបាយពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ជាតិមានអេរិយាបតមានសមត្ថភាពចេះគូសវាសគូសផែនទីឲ្យអ្នកមូលដ្ឋានចេះដើរឲ្យអ្នកមូលដ្ឋានអាចដើរបានហើយនឹងមានសមត្ថភាពទៅសេប្រទឿននយោបាយដើម្បីពេញជ្រាបនយោបាយគុំឲ្យនយោបាយបែកបាក់គ្នានោះបានជារឿងត្រឹមត្រូវផ្ទុយទៅវិញផងម្ចាស់ធឿនក៏អត់ទាន់មានសមត្ថភាពទៅសេប្រទឿននយោបាយឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនធ្វើការបញ្ជ្រាបសារនយោបាយដើម្បីបង្ហាញអំពីសាមគ្គីភាពនឹងមើលទេព្រះអង្គបែរជាលើកកង្វល់អំពីការជំរុញក្លឹមសារពាក្យស្លោកការរួមរងនឹងថាជារឿងប្រជាធិបតេយ្យនិងបោកប្រាស់ធៀបពឿននេះដែលបោកប្រាស់មែនទេព្រះអង្គដែលបោកប្រាស់ព្រះអង្គធ្វើមីកោនឹងដែលបោកប្រាស់ទីព្រោះអាត្មានិយាយថាព្រះអង្គធ្វើមីកោបោកប្រាស់បោកប្រាស់ក្នុងន័យថាព្រោះថ្មីគេចង់ឃើញការសាមគ្គីចាប់ដៃគ្នាគេចង់ឃើញសាមគ្គីនឹងកើបខាមនោះតែមួយទោះជាក្នុងកលតិសានេះពួកគាត់មិនអាចធ្វើការបានជឿគ្នាយ៉ាងណាក៏ដោយក៏គេចង់ឃើញការរួមរងនឹងដែរហើយគេព្យាយាមពាក្យអោរួមរងគេព្យាយាមប្រើភាសារួមរងគេព្យាយាមជំរុញការរួមរងហើយនៅពេលនោះបើក្រុមសខានឹងសំនឹងស៊ីមានចេតនាមិនល្អចំពោះអ្នកគ្រប់គ្រងខ្លួនចង់ចែកឆ្នាំចែកឆ្នាំចែកចានក្រុមហោះមានទាំងពីរបរាជ័យមានទាំងពីរប៉ុន្តែអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិម្ដងមកនេះហាក់បីដូចជាឆ្លាតមានបញ្ហាជាព្រះអង្គចាត់ធ្វើពីកោ
គេរក្សាជំហរដើមទីដដែលគេអត់ដែលដូរជំហរគេទេប៉ុន្តែបើសិនជាអ្នកនយោបាយចាប់ដើមដូរជំហរបង្ហាញការបែកបាក់គេនឹងមិនបន្តការគ្រប់គ្រងនេះទេព្រោះពលរដ្ឋខ្មែរអ្នកជាទីតៃគេឆ្អែតឆ្អែតនឹងនយោបាយបែកបាក់ឆ្អែតនឹងអ្នកជាទីតៃអង្គុយកៅអីរៀងខ្លួនឆ្អែតនឹងអ្នកជាទីតៃតាមខ្លួនពោះហើយបើអ្នកជាទីតៃបានដាក់ខ្លួនចូលមកចាប់ដៃគ្នាបង្ហាញការរួមរស់មកអង្គម្ចាស់ចាក់កំបែកវិញជាកំហុសរបស់អង្គម្ចាស់តែមុននឹងបញ្ចប់ការធ្វើការពិភាក្សាទៅលើទស្សនៈរបស់អង្គម្ចាស់ធ្វើមកខ្ញុំកណាតមកក៏សូមគាំទ្រចំណុចខ្លះដែលអង្គម្ចាស់ធ្វើមកអង្គបានលើកឡើងថាមុននឹងឈានទៅរកការចរចាយុបាយ